ហ្នឹងហើយសួស្តីបងប្អូនអតិជនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបង្ហាញពីសណាញ់ជ័របងប្អូនណាដោយសារសណាញ់ជ័រយើងឥឡូវហ្នឹងមានខ្នាតប្រឡោះតូចបងប្អូនប្រឡោះ2ហ៊ុនអញ្ចឹងបងប្អូនមុនយើងមានប្រឡោះ3ហ៊ុនកន្លះ4ហ៊ុនឥឡូវយើងមានប្រឡោះ2ហ៊ុនប្រឡោះ2ហ៊ុនហ្នឹងសម្រាប់បងប្អូនធ្វើធ្វើបាតធុងមាន់បងប្អូនធ្វើបាតធុងមាន់បងប្អូនធ្វើធុងត្រីធុងកែបធុងបកងធុងកាធាបងប្អូនអាហ្នឹងយើងប្រើបានព្រោះប្រឡោះវាតូចណាហើយចំពោះខ្នាត3ហ៊ុនកន្លះ4ហ៊ុនអាហ្នឹងសម្រាប់បងប្អូនយើងធ្វើជាធុងមាន់ធុងទាធុងជ្រូកសួនច្បារសួនបន្លែអញ្ចឹងបងប្អូនឬក៏ធ្វើត្រូវឲ្យក្លោកលពើអីឡើងក៏បានដែរបងប្អូនអញ្ចឹងសំណាញ់ជ័រយើងមាន3ខ្នាតបងប្អូនណាមានខ្នាតនៅមុខខ្ញុំនេះគឺខ្នាត1ម៉ែត្រគុណនឹង50ម៉ែត្រកាឡាវាមានដូចគ្នាមាន2ហ៊ុននិង3ហ៊ុនកន្លះ4ហ៊ុនហើយនឹងមួយទៀតចុងវានោះគឺខ្នាត1ម៉ែត្រកន្លះគុណនឹង50ម៉ែត្រហើយប្រឡោះវាដូចគ្នាបងប្អូនមានប្រឡោះ2ហ៊ុនហើយនិងប្រឡោះ3ហ៊ុន4ហ៊ុនបងប្អូន1ម៉ែត្រកន្លះគុណ50ម៉ែត្រហើយចុងនោះខ្នាត2ម៉ែត្រគុណនឹង50ម៉ែត្រហើយកាឡាដូចគ្នាបងប្អូនកាឡា2ហ៊ុននិងកាឡា3ហ៊ុន4ហ៊ុនហើយសំណាញ់ជ័រហ្នឹងប្រភេទសំណាញ់ជ័រធន់ស្វិតបងប្អូនណាយើងអាចប្រើបានរហូតដល់10ឆ្នាំបងប្អូនធន់យើងប្រើបានយូរប្រភេទជ័រស្វិតហើយចំពោះសេវាកម្មដឹកជញ្ជូនគឺយើងហ៊ាន free ដឹកជញ្ជូនអត់គិតថ្លៃបងប្អូនណាយើង free មក25ខេត្តក្រុងផ្ញើតាមរយៈក្រុមហ៊ុនវិរៈប៊ុនធំហើយចំពោះការទូទាត់លុយគឺដោយអដងបងប្អូនវេលុយមកមុននេះគឺយើងខ្ញុំផ្ញើឲ្យបានទៅបងប្អូនអាចវេតាមរយៈវិញក៏បានយើងវេតាមរយៈ QR code ក៏បានដែរបង scan QR code ចឹងបងប្អូនមិនបាច់ភ័យបារម្ភទេបងប្អូនរាប់រយដងបងប្អូនអត់ខ្វះទេច្រើនបងប្អូនណាហើយអរគុណតិជនចាស់ចាស់គាត់ធ្លាប់ទិញប្រើគាត់ដឹងពីគុណភាពហើយបងប្អូនហើយសូមបញ្ជាក់តម្លៃក៏ដូចគ្នាបងប្អូនណាតម្លៃសំណាញ់ជ័រគឺតាមគុណភាពព្រោះសំណាញ់ជ័រវាមានប្រភេទធន់ស្វិតប្រភេទផុយប្រភេទស្រួយអញ្ចឹងណាបងប្អូនរបស់ខ្ញុំប្រភេទជ័រធន់ស្វិតបានយូរបងប្អូនតែបងប្អូនធ្វើធុងមាន់ធុងទាងាយទៅណាទេបងប្អូនអញ្ចឹងបងប្អូនកុំភ្លេចជួយ like ជួយ share ផងបងប្អូនណាដើម្បីឲ្យបានដឹងជាព័ត៌មានដល់បងប្អូនយើងដែលគាត់ស្រឡាញ់ចូលចិត្តកសិកម្មគាត់បានដឹងទៅគាត់បានជួយទិញយកទៅប្រើប្រាស់ដែរហើយក៏សូមអរគុណដល់អតិជនចាស់ថ្មីដែរបាទតែងតែជួយអតិជនចាស់គឺកំងបន្តបន្តបាទអតិជន